សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀប install UV2 server ចូលទៅក្នុង VisualBox ឥឡូវជំហានមុនដំបូងខ្ញុំត្រូវមាន VisualBox សិនចូលមកក្នុង website ខ្ញុំ download VisualBox តោះមកចុចកន្លែង download មកខ្ញុំប្រើ Windows ខ្ញុំយកកន្លែង Windows ចាំវាដើរពេញសិនទៅបន្តមកទៀតដើម្បី install វាបានយើងត្រូវមាន file មួយទៀតគឺ file UV2 ISO មួយទៀតចូលមកកាន់ website ដូចគ្នាមក download មកចុចកន្លែង download តោះមកនេះអ្នកទាំងអស់គ្នាអាច download បានខ្ញុំបាន download វាហើយអីចឹងខ្ញុំអត់ត្រូវការ download វាទៀតទេខ្ញុំនៅចាំតែ download VisualBox ហើយខ្ញុំ set up យកតែមកហ្នឹងហើយឥឡូវវាបាន download អស់ពេញហើយយើងបើកវាមកហើយ double click លើវាមកតោះមកយើងយក yes បន្ទាប់មកទៀតយើង next មកហើយយើងយកដូរមកយកខាងលើមកយក agree មកតោះមក next ទៀត next ហើយ yes yes next រហូត install វាមកយើងចាំវាមកផ្លែទៅដើម្បីវា install ពេញហើយ finish ហ្នឹងហើយឥឡូវយើងបាន VisualBox ហើយយើងត្រូវការតម្លើងUV2 server ចូលទៅក្នុង VisualBox ហ្នឹងបើអ្នកទាំងអស់គ្នាមាន VisualBox ស្រាប់ហើយយើងមិនចាំតម្លើងវាទៀតទេយើង install UV2 box UV2 server ចូលមកឥឡូវចុចយកពាក្យ new ហើយកន្លែងនេះយើងដាក់ឈ្មោះមកខ្ញុំដាក់UV2 កន្លែងនេះគឺ file location យើងរើស file location មក choose file location សិនមកហ្នឹងហើយខ្ញុំដាក់វានៅក្នុង drive D drive data បន្ទាប់មកកន្លែងនេះយើងត្រូវយក file ISO UV2 server ហ្នឹងដែលយើងបាន download ហ្នឹងដាក់ចូលនៅហ្នឹងបន្ទាប់មកកន្លែងនេះយើងដោះគ្រីសវាចេញមកហើយយើងចុច next ដល់កន្លែងនេះយើងត្រូវកែ RAM វាបន្ទាប់មកទៀតកន្លែងនេះកន្លែង memory ខ្ញុំយក400 មេអានេះយើងទាញវាខ្ញុំយកប៉ុណ្នេះកន្លែងហ្នឹងបន្ទាប់មកអានេះខ្ញុំយក4 core បន្ទាប់មកកន្លែងនេះ storage ខ្ញុំយក 500G ពេលយើង set up អាហ្នឹងហើយយើងចុច next តទៀតមកពេលចូលដល់កន្លែងនេះយើងចុចយកពាក្យ finish នេះមកហ្នឹងហើយបន្ទាប់មកទៀតយើងអាចចុច start នៅលើនេះក៏បានចុច2ដងលើម៉ាស៊ីនហ្នឹងក៏បានដែរឥឡូវយើងបើកម៉ាស៊ីនហ្នឹងទាំងអស់គ្នាមកវាកំពុងតែដើរបន្តមកទៀតយើងបើកម៉ាស៊ីនចេញយើងចុច enter មកតទៅពី enter ហើយយើងនៅចាំវាសិនទៅឲ្យវាដំណើរការចប់សិន
ឥឡូវវាបើកមកហើយយើងយក English ហ្នឹងយើង enter វាមកតោះមកយើងចុច continue មកហើយដានទៀតមកកន្លែងនេះយើងយកដានទៀតមកហើយ save address យើងអត់មានយើងចុចដានទៀតមកហើយយើងចាំវាដើរសិនទៅតោះមកយើងចុចដានទៀតមកហ្នឹងហើយអ្នកទាំងអស់គ្នាដល់ពេលចូលមកដល់កន្លែងហ្នឹងយើងចុចarrow key ចុះក្រោមមកដល់កន្លែងពាក្យ setup ហ្នឹងយើងលុបសញ្ញាខ្វែងនឹងមួយមកយើងចុចសញ្ញា space តោះមកយើងដានទៀតមកតោះមកយើងដានទៀតបន្តមកទៀតដល់កន្លែងនេះចុច arrow key ចុះក្រោមមកយកពាក្យ continue នឹងមកហើយ enter មកហើយកន្លែងខាងលើហ្នឹងយើងដាក់ឈ្មោះរបស់យើងមកខ្ញុំដាក់ឈ្មោះខ្ញុំបន្តមកទៀតខាងក្រោមនេះ server name បន្តមកទៀតដល់កន្លែង server name នេះខ្ញុំដាក់ឈ្មោះខ្ញុំមកហើយបន្តមកទៀតកន្លែង username ដាក់ឈ្មោះដែរមកហើយ password ខ្ញុំដាក់ password របស់ខ្ញុំអ្នកទាំងអស់គ្នាដាក់របស់អ្នកទាំងអស់គ្នាទៅតមកយើងចុចដានទៀតមកចូលមកដល់កន្លែងនេះយើង continue វាមកបន្តមកទៀតកន្លែងនេះយើងយកចឹងហើយយើង enter វាមកដល់កន្លែងដាននេះមកតមកអានេះយើង arrow key វាចុះមកក្រោមរហូតដល់កន្លែងដានទៀតមកបន្តមកទៀតយើងរងចាំវាសិនទៅដល់កន្លែងហ្នឹងយើងត្រូវរងចាំវាយ៉ាងយូរដែរអញ្ចឹងខ្ញុំសុំ stop វីដេអូធំហ្នឹងសិនចាំពេលវាដើរចប់ខ្ញុំ continue ទៀតបាទអ្នកទាំងអស់គ្នានៅពេលដែលវាដើរចប់វានឹងឃើញពាក្យមួយទៀតចេញមកនេះគឺreboot now នេះតោះមកយើងចុចយក reboot now ហ្នឹងមកហើយ enter វាមកយើងរងចាំឲ្យវាដើរសិនមកឥឡូវ reboot ហើយវាកំពុងតែដើរវិញហើយយើងនៅចាំវាសិនទៅបន្ទាប់មកចូលដល់កន្លែងនេះយើងវាយឈ្មោះយើង click enter មកតោះមកយើងវាយឈ្មោះរបស់យើងមកតោះមក password កន្លែងនេះយើងចុចទៅវាលោតចេញអីទេយើងវាយ password ឲ្យត្រូវមកយើង enter ទៀតមកឲ្យវាដើរសិនទៅឥឡូវចូលមកដល់កន្លែងនេះហើយអ្នកទាំងអស់គ្នាត្រូវវាយ comment តាមខ្ញុំsudo ដកឃ្លាមក touch
តមក slash នេះមក etc slash មួយទៀតមក cloud slash cloud នេះអ្នកទាំងអស់គ្នាធ្វើវាយ comment នេះមកនៅខាងក្រោមគេហ្នឹង sudo touch slash ect cloud init តមក .disable បន្ទាប់ពីវាយ comment ហ្នឹងហើយអ្នកទាំងអស់គ្នា enter មកបន្តមកទៀតវានឹងឲ្យយើងវាយ password ពេលយើងវាយ password ហ្នឹងវាអត់ load ទេយើងវាយ password ឲ្យត្រូវមកយើង enter ទៀតមកបន្តមកយើងទៅឆែកមើល folder ហ្នឹងអ្នកទាំងអស់គ្នាវាយ comment តាមខ្ញុំមកអ្នកទាំងអស់គ្នាវាយ comment មកls slash etc slash cloud តមកអ្នកទាំងអស់គ្នា enter ទៀតមកអធិស្ឋានអ្នកទាំងអស់គ្នាឲ្យសារមិញខ្ញុំវាយ comment ខុសឥឡូវយើងវាយសារថ្មី ls ដក clear មក slash etc slash cloud នេះឥឡូវយើងបង្កើតវាបានហើយដោយសារមិញខ្ញុំវាយ comment ខុសអធិស្ឋានឥឡូវយើងបង្កើត file បានហើយអញ្ចឹងយើងសាកមើលបើកមើល file ហ្នឹងយើងវាយ comment នេះមក cat ដក clear មកslash 1 etc slash មួយទៀតមក cloud slash មួយទៀត cloud ដែរ cloud init .disable តមកយើង enter មកបន្តមកទៀតអ្នកទាំងអស់គ្នាវាយ comment sudo ដក clear មក apt ដក clear ហើយ update តមក enter មកបន្តមកទៀតយើងវាយ comment តទៀតវាយ sudo ដក clear មក apt ដក clear មក upgrade លើកមុនយើងប្រើ update ឥឡូវយើងទៅសេថា upgrade វិញម្ដងតមកដក clear មកដកវាយហើយ enter មកយើង enter ហើយយើងនឹងចាំឲ្យវា download សិនមកdownload រៀងយូរដែរវីដេអូខ្ញុំរៀងវែងដែរអញ្ចឹងខ្ញុំសុំ stop វីដេអូតាមហ្នឹងសិនពេល download ចប់ខ្ញុំមកបន្តទៀត
លើវាដើរចិត្តពេញហើយ ឥឡូវយើងបាន set up និង upgrade វាហើយអស់ហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ shut down វាខ្ញុំប្រាប់ comment shut down មួយ sudo ដកវាមក shut down now តមក enter មកsudo clear shut down now តមកយើងបាន shut down ហើយវីដេអូយើងចប់ដោយខំហ្នឹងខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីការតម្លើង SSH នៅក្នុង UV2 server នេះយើងនៅក្នុង Visual Box យើងចូលមក setting មកតមកទៀតយើងចូលមកកន្លែង network បន្តមកទៀតយើងដូរកន្លែងនេះមកយក brick នេះមកដើម្បីយើងប្រើជា wireless ហើយចុច OK មកដល់ពេលដែលយើងដូរអាហ្នឹងហើយយើងចាប់ផ្ដើមបើកម៉ាស៊ីនយើងមកចុច start មកយើងចាំវាដើរសិនទៅនេះឥឡូវវាកំពុងតែដើរហើយម៉ាស៊ីនយើងដំណើរការហើយបន្ទាប់មកយើង login ចូល server របស់យើងមកវាយឈ្មោះយើងនិង password មកបន្ទាប់មកទៀតយើងវាយ comment sudo apt update មកដើម្បីយើងមើល check update វាបន្ទាប់មកយើងវាយ comment ហ្នឹងហើយយើងវាយ password មកដើម្បីវា update ឥឡូវយើងចាំវា update សិនទៅឥឡូវយើង update វាហើយ
បន្តមកទៀតយើងវាយ comment មកsudo ដក clear មក apt install open ashដក server ហើយ enter មកបន្តមកទៀតយើងវាយ comment sudo ដក clear មក systemctl ដក clear មក enable ដក now ash ឥឡូវខ្ញុំកំពុងតែតម្លើងash ឥឡូវយើងបានតម្លើងវាហើយបន្តមកទៀតយើងវាយ comment sudo systemctl enable ដក nowវាយ comment ខុសsorry ខ្ញុំសូមវាយ comment ម្ដងទៀតមិញវាយខុសបន្តមកយើងវាយ comment មួយទៀតមកsudo systemctl enable ដក now ash តមកវាយ comment មួយទៀតមកsudo system ctl ដក clear enable ដក now ash ហើយឥឡូវយើងទៅឆែក status របស់វាមើលយើងចុច sudo បន្ទាប់មក sudo system status ash ហើយយើង enter មកវាអត់ដែរសារវាយ comment ខុសឥឡូវវាយម្ដងទៀតវាយ comment sudo system ctl ដក clear មក status ដក clear មក ash ហើយយើង enter វាមកនេះយើងចេញហើយវា active ហើយមានន័យថា ash យើងដំណើរការបន្ទាប់ពីវាដើរហើយយើងវាយ comment មួយទៀតមក sudo ដក clear ufw ដក clear មក allow ash ហើយ enter មក
បន្តមកទៀតយើងទៅឆែកមើល IP វាយើងវាយ comment IP ហើយអក្សរ A ហើយ enter មកបន្តមកយើងចង់តេស្តវានេះ IP address យើងចូលទៅ comment cmd មកបន្តមកយើងវាយនេះ IP address យើងនៅក្រោមនេះបន្តមកយើងវាយ ping បន្តមកវាយ IP address មក172 15ហើយយើង enter វាមកអានេះជា IP របស់ខ្ញុំឯងរបស់អ្នកទាំងអស់គ្នាឆែកមកឃើញ IP មិនវាយបញ្ចូលចឹងទៅ IP អត់ដូចគ្នាទេឥឡូវគឺវាចូលហើយវាទទួលបានហើយបន្តមកដើម្បីយើងភ្ជាប់គ្នាបានយើងវាយ ASX ដក clear ឈ្មោះរបស់យើងហ្នឹងឈ្មោះ user ហ្នឹងហើយយើងវាយ IP យើងបាញ់ចូលមកហើយ enter មកដោយសារមកខ្ញុំវាយ IP ខុសឥឡូវខ្ញុំវាយ IP ម្ដងទៀតហើយឥឡូវវាចូលហើយវាដំណើរការបន្តមកយើងត្រូវភ្ជាប់វាយើងវាយ ASX ដក clear ទៅមកឈ្មោះ user ហ្នឹងហើយយើងវាយ IP ម្ដងទៀតមក172.20.10.3 enter មកពេលវាសួរយើងអញ្ចឹងយើងចុច yes មកបន្តមកយើងបញ្ចូល password របស់យើងមកឥឡូវវា connect គ្នាបានហើយវាភ្ជាប់គ្នាបានហើយបន្តមកវាយើងអាច remote កុំព្យូទ័ររបស់យើងចូលទៅក្នុងនឹងបានហើយឥឡូវយើងដើម្បីតេស្តវាមើលថាយើងអាច remote វាចូលបានអត់យើងចូលមកក្នុងបន្ទាប់មកយើងវាយ comment who am I ហើយយើង enter មកចេញឈ្មោះ user មកហើយបន្តមកវាយpwd ហើយ enter ទៀតមកហើយឥឡូវយើងចូលទៅតេស្តនៅក្នុងម៉ាស៊ីនពិតរបស់យើងវិញម្ដងចង់ដឹងថាវាចេញមកដូចគ្នាអត់ឥឡូវយើងចាប់ផ្ដើមធ្វើតេស្តវាយ comment ហ្នឹងសិនទៅចង់ដឹងថាឈ្មោះ user ហើយនឹងនេះហ្នឹងដូចគ្នាអត់មុនដំបូងវាយ who am I សិនមក enter មកហ្នឹងហើយចេញឈ្មោះខ្ញុំដូចគ្នាហើយបន្តមកវាយ pwd enter មកចេញដូចគ្នាចឹងមានន័យថាការ install ASX របស់យើងបានជោគជ័យហើយយើងអាច remote ពីម៉ាស៊ីនពិតរបស់យើងចូលមកបានថ្ងៃហ្នឹងវីដេអូខ្ញុំមកបង្ហាញអំពីbasic comment និងការវាយ comment មួយចំនួននៅក្នុងUbuntu server ឥឡូវខ្ញុំសូមបើកម៉ាស៊ីនសិនមករងចាំមួយផ្លែតសិនទៅឲ្យម៉ាស៊ីនយើងដំណើរការសិន
ឥឡូវបើកហើយយើង login user សិនមកឈ្មោះ user និង password ចឹងដោយសារវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអំពីការតម្លើង ASA server ចឹងនៅវីដេអូហ្នឹងខ្ញុំនឹងប្រើការ remote ពីម៉ាស៊ីនពិតមកម៉ាស៊ីន Visual ចឹងយើងមុនដំបូងត្រូវចូលទៅរក IP សិនយើងវាយ IP .a មកតោះមកយើងយក IP នៅខាងក្រោមនេះដើម្បី connect ដើម្បីវាយនៅក្នុងម៉ាស៊ីនពិតដើម្បី connect ចូលមកក្នុងម៉ាស៊ីន Visual តោះឥឡូវយើងចូលទៅ connect វាយើងចូលមក command cmd យើងមកហ្នឹងហើយឥឡូវយើងប្រូនវាតូចតិចដើម្បីស្រួលមើលហ្នឹងហើយបន្តមកយើងវាយដូចលើកមុនមក ping ហើយ IP address វា 172 20.10.3 បញ្ជាក់នេះជា IP address របស់ម៉ាស៊ីនខ្ញុំទេម៉ាស៊ីនរបស់អ្នកទាំងអស់គ្នាឆែកទៅឃើញមិនវាយតាមហ្នឹងទៅចឹងដើម្បី connect ម៉ាស៊ីនពិតយើងទៅជាមួយម៉ាស៊ីន Visual ហ្នឹងយើងវាយដូចលើកមុនមក ASA ដក clear មកឈ្មោះ user add ហើយនឹងយើងវាយ IP address យើងម្ដងទៀតមកហើយយើងវាយ password មកឥឡូវយើងអាច connect វាបានហើយជាមួយនឹងម៉ាស៊ីន Visual ហើយនឹងម៉ាស៊ីនពិតរបស់យើងចឹងយើងពេលយើងភ្ជាប់ហើយយើងចង់ដឹងច្បាស់យើងចូលទៅតេស្តវាដូចលើកមុនមកយើងវាយ comment who am I enter មកហើយនឹង comment pwd ហ្នឹងហើយនេះឈ្មោះរបស់ខ្ញុំបន្តមកយើងចូលមកវាយនៅក្នុងម៉ាស៊ីនពិតវិញwho am I enter មកហើយនឹង pwd ឃើញថាវាដូចគ្នាទាំងពីរហ្នឹងមានន័យថាយើងអាច connect វាបានហើយវាជាប់គ្នាអញ្ចឹងវាអាច connect គ្នាបានហើយចឹងខ្ញុំសុំវាយ comment ហ្នឹងនៅលើម៉ាស៊ីនពិតមកទៅមុនដំបូងយើងវាយ sudo ដក clear មកapt update ហើយវាយ password មកហ្នឹង comment update ហ្នឹងនៅពេលដែលវាមានអីថ្មីវានឹង update ឲ្យយើងបន្តមកទៀតយើងវាយ comment មួយទៀតមកsudo ដក clear apt upgrade មុន update លើកនេះយើង upgrade វិញម្ដង enter មកបន្តមកទៀតយើងចូលដល់ basic comment របស់យើងមុនដំបូងខ្ញុំប្រាប់អ្នកទាំងអស់គ្នាពី comment ដើម្បីយើងបង្កើត file យើងវាយ comment touch touch តមកឈ្មោះ file អ្នកទាំងអស់គ្នាចង់ដាក់ឈ្មោះអីក៏បានដែរអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំទៅហើយដាក់ sv 2.6 ហើយ enter មកយើងបង្កើត file បានមួយហើយបន្តមកយើង comment មួយទៀតគឺ comment echo comment ហ្នឹងស្មើនឹង print ហើយយើងអាចវាយវានៅក្នុង single quote នេះដើម្បីវា print ចេញមកបង្ហាញយើងចង់ទៅសេអីក៏បានដែរនៅហ្នឹងខ្ញុំដាក់hello everyone ចឹងទៅអាហ្នឹងវាស្មើនឹង comment វាស្មើនឹង print string ចេញមកដើម្បីយើងឃើញតមកយើងវាយប៉ុណ្ណាយើង enter វាមកនេះគឺវា load បង្ហាញយើងនេះ hello everyone ហ្នឹងបន្តមកទៀតយើង
មាន comment មួយទៀតដើម្បីទៅឆែកមើលយើងបង្កើត list ហ្នឹងចង់ដឹងថាវាចូលអត់យើងប្រើ comment ls ដក l enter មកអញ្ចឹងយើងត្រូវសម្គាល់មើលវានៅខាងមុខនេះគឺវាចេញសញ្ញាដកបែបហ្នឹងគឺវាជា file វាមិនមែនជា folder ទេតោះតែវាចេញខាងមុខហ្នឹងជាអក្សរ e បានវាជា folder សម្រាប់ comment ដែលយើងអាចទៅបង្កើត folder បានយើងអាចទៅសេ mk dir បន្ទាប់មកយើងដាក់ឈ្មោះ file របស់យើងមកខ្ញុំដាក់ឈ្មោះដូច folder យើងមិញទៅ sv2.6 enter មកហ្នឹងវានឹង load ប្រាប់ឲ្យថាដោយសារតែខ្ញុំដាក់ឈ្មោះដូច folder អញ្ចឹងខ្ញុំបង្កើតវាម្ដងទៀត mkdir ខ្ញុំដាក់ fvp បានទេ fvp.6 ហ្នឹងហើយយើងបង្កើតបានfolder មួយហើយបន្ទាប់មកយើងទៅឆែកមើល folder យើងទៅហើយយើងបង្កើតវាហ្នឹងបានអត់អញ្ចឹងយើងចុច delete មក ls ដក l យើង enter មកនេះគឺ folder របស់យើងបង្កើតចេញមកហើយអ្នកទាំងអស់គ្នាមើលកន្លែងនេះវាលេខ4096វាវែងអញ្ចឹងយើងបាក់មើលវាអត់ល្អមើលអញ្ចឹងដើម្បីឲ្យអាកន្លែងនេះខ្ញុំដូរវាទៅជា4K ឲ្យវាខ្លីជាងមុនអញ្ចឹងយើងវាយ ls ដក lx តាមមកយើង enter មកនេះអ្នកនរគ្នាវាចេញ 4K វិញបាទហើយនេះជា basic comment ទាំងអស់ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំសូមសតថ្ងៃហ្នឹងវីដេអូខ្ញុំបង្ហាញអំពីbasic comment និងការវាយ comment មួយចំនួននៅក្នុងUbuntu server ឥឡូវខ្ញុំសូមបើកម៉ាស៊ីនសិនមករងចាំមួយផ្លែតសិនទៅឲ្យម៉ាស៊ីនយើងដំណើរការសិនឥឡូវបើកហើយយើង login user សិនមកឈ្មោះ user និង password ចឹងដោយសារវីដេអូមុនខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអំពីការតម្លើង ASH server ចឹងនៅវីដេអូហ្នឹងខ្ញុំនឹងប្រើការ remote ពីម៉ាស៊ីនពិតមកម៉ាស៊ីន Visual ចឹងយើងមុនដំបូងត្រូវចូលទៅរក IP សិនយើងវាយ IP ដក A មកបន្ទាប់មកយើងយក IP នៅខាងក្រោមនេះដើម្បី connect ដើម្បីវាយនៅក្នុងម៉ាស៊ីនពិតដើម្បី connect ចូលមកក្នុងម៉ាស៊ីន Visual តោះឥឡូវយើងចូលទៅ connect វាយើងចូលមក command cmd យើងមកហ្នឹងហើយឥឡូវយើងប្រួនវាតូចតិចដើម្បីស្រួលមើលហ្នឹងហើយបន្តមកយើងវាយដូចលើកមុនមក ping ហើយ IP address វា 172.20.10.3 បញ្ជាក់នេះជា IP address របស់ម៉ាស៊ីនខ្ញុំទេម៉ាស៊ីនរបស់អ្នកទាំងអស់គ្នាឆែកទៅឃើញមិនវាយតាមហ្នឹងទៅ
ចឹងដើម្បី connect ម៉ាស៊ីនពិតយើងទៅជាមួយម៉ាស៊ីន Visual ហ្នឹងយើងវាយដូចលើកមុនមក SSH ដក clear មកឈ្មោះ user add ហើយនឹងយើងវាយ IP address យើងម្ដងទៀតមកហើយយើងវាយ password មកឥឡូវយើងអាច connect វាបានហើយជាមួយនឹងម៉ាស៊ីន Visual ហើយនឹងម៉ាស៊ីនពិតរបស់យើងចឹងយើងពេលយើងភ្ជាប់ហើយយើងចង់ដឹងច្បាស់យើងចូលទៅតេស្តវាដូចលើកមុនមកយើងវាយ comment who am I enter មកហើយនឹង comment pwd ហ្នឹងហើយនេះឈ្មោះរបស់ខ្ញុំបន្ទាប់មកយើងចូលមកវាយនៅក្នុងម៉ាស៊ីនពិតវិញwho am I enter មកហើយនឹង pwd ឃើញថាវាដូចគ្នាទាំងពីរហ្នឹងមានន័យថាយើងអាច connect វាបានហើយវាជាប់គ្នាអញ្ចឹងវាអាច connect គ្នាបានហើយចឹងខ្ញុំសុំវាយ comment ហ្នឹងនៅលើម៉ាស៊ីនពិតមកទៅមុនដំបូងយើងវាយ sudo ដក clear មកapt update ហើយវាយ password មកហ្នឹង comment update ហ្នឹងនៅពេលដែលវាមានអីថ្មីវានឹង update ឲ្យយើងបន្ទាប់មកទៀតយើងវាយ comment មួយទៀតមកsudo ដក clear apt upgrade មុន update លើកនេះយើង upgrade វិញម្ដង enter មកបន្ទាប់មកទៀតយើងចូលដល់ basic comment របស់យើងមុនដំបូងខ្ញុំប្រាប់អ្នកទាំងអស់គ្នាពី comment ដើម្បីយើងបង្កើត file យើងវាយ comment touch touch តមកឈ្មោះ file អ្នកទាំងអស់គ្នាចង់ដាក់ឈ្មោះអីក៏បានដែរអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំទៅហើយដាក់ fv2.6 ហើយ enter មកយើងបង្កើត file បានមួយហើយបន្ទាប់មកយើង comment មួយទៀតគឺ comment echo comment ហ្នឹងស្មើនឹង print ហើយយើងអាចវាយវានៅក្នុង single quote នេះដើម្បីវា print ចេញមកបង្ហាញយើងចង់ទៅសេអីក៏បានដែរនៅហ្នឹងខ្ញុំដាក់hello everyone ចឹងទៅអាហ្នឹងវាស្មើនឹង comment វាស្មើនឹង print string ចេញមកដើម្បីយើងឃើញតមកយើងវាយប៉ុណ្ណឹងហើយយើង enter វាមកនេះគឺវា load បង្ហាញយើងនេះ hello everyone ហ្នឹងបន្ទាប់មកទៀតយើងមាន comment មួយទៀតដើម្បីទៅ check មើលយើងបង្កើត list ហ្នឹងចង់ដឹងថាវាចូលអត់យើងប្រើ comment ls ដក l enter មកអញ្ចឹងយើងត្រូវសម្គាល់មើលវានៅខាងមុខនេះគឺវាចេញសញ្ញាដកបែបហ្នឹងគឺវាជា file វាមិនមែនជា folder ទេតោះតែវាចេញខាងមុខហ្នឹងជាអក្សរ e បានវាជា folder សម្រាប់ comment ដែលយើងអាចទៅបង្កើត folder បានយើងអាចទៅ say mk dir បន្ទាប់មកយើងដាក់ឈ្មោះ file របស់យើងមកខ្ញុំដាក់ឈ្មោះដូច folder យើងមិញទៅ fv2.6 enter មកហ្នឹងវានឹង load ប្រាប់ឲ្យថាដោយសារតែខ្ញុំដាក់ឈ្មោះដូច folder អញ្ចឹងខ្ញុំបង្កើតវាម្ដងទៀត mkdir ខ្ញុំដាក់ fv2 បានfv2.6 ហ្នឹងហើយយើងបង្កើតបានfolder មួយហើយបន្ទាប់មកយើងទៅ check មើល folder យើងទៅហើយយើងបង្កើតវាហ្នឹងបានអត់អញ្ចឹងយើងចុច delete មក ls
ដក L យើង enter មកនេះគឺ folder របស់យើងបង្កើតចេញមកហើយអ្នកទាំងអស់គ្នាមើលកន្លែងនេះវាលេខ4096វាវែងអញ្ចឹងយើងវាក់មើលវាអត់ល្អមើលអញ្ចឹងដើម្បីឲ្យអាកន្លែងនេះខ្ញុំដូរវាទៅជា4K ឲ្យវាខ្លីជាងមុនអញ្ចឹងយើងវាយ ls ដក LA តោះមកយើង enter មកនេះអ្នកនរគ្នាវាចេញ 4K វិញបាទហើយនេះជា basic comment ទាំងអស់ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំនឹងយើងមកតពីវីដេអូមុនអា foundation comment in Ubuntu ហ្នឹងឥឡូវមុន part 1ឥឡូវយើងចូលមកដល់ part 2អ្នកទាំងអស់គ្នាបើក Visual Box មកបន្ទាប់មកយើងវាយវាមើល IP មើលអីធម្មតាអញ្ចឹងទៅមើលឈ្មោះមក who am I ហើយវាយpwd ហើយតោះមកយើងចូលមក SSH យើងនៅក្នុង comment cmd មកយើងចូលតាម IP ហ្នឹងមកនឹង connect វាភ្ជាប់ដូចការវីដេអូទី1ហ្នឹងហើយយើងចាប់ផ្ដើមធ្វើវាតទៀតហើយនៅវីដេអូហ្នឹងខ្ញុំមាន comment ថ្មីមួយគឺ comment hostname យើងវាយមក hostname comment ហ្នឹងយើងប្រើសម្រាប់ឆែកមើលឈ្មោះនេះឈ្មោះរបស់ខ្ញុំតើឥឡូវខ្ញុំសុំបង្កើត file មួយសិនដូច comment ការខ្ញុំប្រាប់នៅវីដេអូទី1អញ្ចឹង touch file .txt តោះមកយើង enter វាមកហើយយើង ls វាមើលមកថាយើងបង្កើតបានអត់នេះមាន file ហ្នឹងខ្ញុំបង្កើតវាបានហើយបន្ទាប់ពីយើងបង្កើត file ហើយបើសិនជាយើងចង់ទៅកែសម្រួល file ហ្នឹងឬក៏យើងចូលទៅសរសេរនៅក្នុង file ហ្នឹងដូចជា notepad note អីរបស់យើងអញ្ចឹងយើងប្រើ comment nano clear មក file.txt ហើយយើង enter វាមកអធិស្ឋានមិញខ្ញុំវាយ comment ខុស nano ច្រឡំណា file.txt តោះមកយើងចូលមកក្នុង file ហើយតោះមកនៅក្នុងនោះយើងចង់សរសេរអីក្នុងនោះក៏បានដែរបន្ទាប់មកយើងចង់សរសេរអីសេទៅនៅក្នុងនោះខ្ញុំសរសេរ hello ចឹងទៅ my name ពេលយើងសរសេរហើយយើងនេះមកយើងចាក់ចេញពីវាវិញនេះយើងឃើញសញ្ញាស្រួចឡើងលើហ្នឹងអាហ្នឹង control យើងចុច control x មកបន្ទាប់មកចុចអក្សរ y មក yes ហើយយើង enter វាមកយើងចេញមកក្រៅវិញហើយបន្ទាប់មកទៀតយើងចង់ឲ្យវាបង្ហាញបើក file បង្ហាញអាដែលយើងបានសរសេរមិញហ្នឹងនៅក្នុង nano ហ្នឹងយើងវាយ comment cat ដក clear មកfile .txt យើង enter មកនេះអាពាក្យខ្ញុំបានសរសេរមិញហ្នឹងនៅក្នុង file nano មិញដែលយើងចូលទៅសរសេរហ្នឹងអញ្ចឹងឥឡូវបន្ទាប់មកខ្ញុំទៅបង្កើត folder មួយខាងលើមិញនេះយើងបង្កើត file touch file.txt ហ្នឹងយើងបង្កើត file ឥឡូវយើងបង្កើតfolder យើងវាយ comment mk dir តមក folder ខ្ញុំដាក់ឈ្មោះយើងដាក់ឈ្មោះក៏បានដែរបន្ទាប់មកយើងលេសវាមើលមកហើយអាពណ៌ខៀវហ្នឹងគឺជា folder ហើយអាពណ៌សនេះគឺជា file ហើយបន្តមកទៀតដើម្បីយើងចូលទៅកាន់ folder ហ្នឹងបានយើងវាយ comment cd ហើយនឹងឈ្មោះខ្ញុំដាក់មិញហ្នឹង
ហើយ enter មកបន្តមកទៀតយើង check path វាមកយើងវាយ comment pwd មកនេះយើងចូលមកហើយ path របស់វាបន្តមកទៀតបើយើងចង់ចាក់ចេញពី folder ហ្នឹងយើងវាយ comment cd ចុចមក enter មកវាត្រឡប់មកកន្លែងដើមយើងវិញហើយបន្តមកខ្ញុំ check វាមើលសិនហើយលេខវាមើលហើយមួយទៀតយើងប្រើ comment cp ហ្នឹងបានន័យថា copy ខ្ញុំ copy អា file txt ហ្នឹងដាក់ចូលទៅក្នុង folder ដែលយើងបានបង្កើតមិញហ្នឹងហើយយើង enter វាមកបន្តមកទៀតយើងចូលទៅក្នុងនេះសិនចូលក្នុង folder ហ្នឹងសិនយើងប្រើ cd ឈ្មោះ folder យើងមកតមកយើង list វាមើលនេះនៅក្នុង folder ហ្នឹងយើងមាន file txt មួយដែលខ្ញុំបាន copy ដាក់ចូលទៅក្នុងហ្នឹងមិញហ្នឹងបន្តមកទៀតបើយើងចង់ remove file ហ្នឹងចេញពី folder វិញយើងប្រើ comment rm ស្មើនឹង remove តមកយើងវាយឈ្មោះ file ហ្នឹងមកfile.txt យើង enter វាមកបន្តមកទៀតយើង check វាមើលយើង list វាមើលទៅថាវាបាត់នៅនេះពេលដែលយើង remove បាត់ពេលយើង list វាមើលទៅវាអត់មានចេញអីទេតមកយើង back មកក្រោយវិញមកចេញពី folder ហ្នឹងវិញមកបន្តមកមិញយើង remove ហ្នឹងយើង remove អា file ដែលខ្ញុំ copy ហ្នឹងដាក់ទៅក្នុង folder ទេឥឡូវយើង check វាមើលនៅខាងក្រៅវិញមក ls ចង់ដឹងថា file ហ្នឹងបាត់នៅនេះវានៅទេតែអាពេលដែលយើង copy file ហ្នឹងទៅដាក់នៅក្នុង folder dname នេះយើង remove វាបាត់ហើយយើង remove វាចេញវិញហើយឥឡូវខ្ញុំ copy អា file ហ្នឹងម្ដងទៀតមកយើងវាយ comment តែ cp ដក clear file.txt ហើយយើងដាក់ឈ្មោះ folder យើងមកតមកយើង enter មកហើយយើង check យើងចូលទៅក្នុង folder យើងប្រើ comment cd ដក clear ហើយឈ្មោះ file enter មកឥឡូវយើងចូលមកក្នុង folder ហ្នឹងហើយខ្ញុំ list វាមើលថាយើង copy file មកមិញហ្នឹងបានអត់នេះ file txt ហ្នឹងយើង copy មកហ្នឹងបន្តមកបើសិនជាយើង copy file ប៉ុន្តែយើងអត់មាន folder ទេដូចថាអា file txt នេះយើងត្រូវ copy មិញយើង copy អា file txt ហ្នឹងមកចូលនៅក្នុង file dname នេះប៉ុន្តែបើសិនជាយើង copy file ហ្នឹងយើងដាក់ឈ្មោះដែលយើងអត់មានអា folder នេះ folder ហ្នឹងយើងអត់មានទេយើងអត់បានបង្កើតទេវានឹងបង្កើត folder ហ្នឹងឲ្យយើង auto ហ្មងឥឡូវយើងសាកតេស្តមើលទៅយើងវាយ cp មក cp ហ្នឹងស្មើពាក្យ copy file.txt បន្តមកទៀតfolder ខ្ញុំអត់មានទេខ្ញុំដាក់ folder ឈ្មោះនេះចុះដាក់ room អញ្ចឹងតមកយើង enter មកយើងត្រូវដាក់file txt មួយទៀតហើយវាយសាថ្មីcp file.txt file.txt តមកទៀតយើងដាក់ dot ទៀតមកតោះនេះវាបង្កើត file ហើយឥឡូវយើង list វាមើលនេះវាមាន file នឹងចូលមកឥឡូវយើងទៅឆែកវាមើលថា file ដែលយើង copy មកហ្នឹងវាមានអត្ថន័យដែលយើងបានសរសេរពេលយើងដាក់អីគេ nano នោះអត់
ដាក់ hello ហ្នឹងនឹងវាយ comment មក cut file .txt នេះវាចេញមកនេះខ្ញុំទៅ save នៅក្នុង nano នោះយើងចូលទៅក្នុងហ្នឹងអញ្ចឹងមានន័យថាយើង copy វាបានជោគជ័យហើយអញ្ចឹងបន្ទាប់មកយើងបែកវាវិញមកយើងចេញមកវិញមកយើងប្រើ comment cd ដក clear ចុចហ្នឹងដើម្បីត្រឡប់មកក្រោយយើងវិញឥឡូវខ្ញុំនឹងបង្កើត file មួយទៀតហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបលុបមិន file ទេ folder ខ្ញុំបង្កើត folder មួយទៀតហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបលុប folder ហ្នឹងវិញយើងបង្កើត file ដូចរាល់ដងហ្នឹងមក mkdir ហ្នឹងមកតោះមកយើងដាក់ឈ្មោះមកតោះមកយើង enter មកហើយយើង list វាមើលមកនេះយើងបង្កើត file ហ្នឹងបានបង្កើត folder បានហើយនេះអានេះដំបូងរបស់យើងបង្កើតលើកទី1អានេះយើងបង្កើតលើកទី2មិញហ្នឹងបន្តមកទៀតដើម្បី remove folder ហ្នឹងយើងប្រើ comment rm dir តោះមកយើងដាក់ឈ្មោះ folder ដែលយើងចង់លុបហ្នឹងមក enter មកហើយយើង list វាមើលនេះបាត់ហើយបាត់dname 2នេះបាត់ហើយនៅសល់តែមួយទេយ៉ា load ណែឥឡូវខ្ញុំបង្កើត folder ហ្នឹងម្ដងទៀតខ្ញុំវាយមក mk dir ដក clear មកហ្នឹងហើយយើងបង្កើតមកហើយយើង list វាមើលមកនេះវាមានវាយើងបង្កើតបានវិញហើយមាន2វិញហើយហើយខ្ញុំនឹង remove តាមរបៀបមួយទៀតគឺ remove .v អាហ្នឹងមានន័យថាវា remove តា directory វានៅក្នុងហ្នឹងទេឥឡូវយើងវាយមកវាយ command rm dir .v តោះមកឈ្មោះ folder ហ្នឹងនេះហើយយើង enter មកremove directory វានេះយើងចុចចេញមកគឺបាត់មកឥឡូវយើង ls វាមើលគឺបាត់ folder ហ្នឹងបាត់ហើយremove .v នេះយើង remove បានតែ folder mt ទេឥឡូវយើងសាក remove folder នេះ dname នេះដែលយើងមាន file txt នៅក្នុងហ្នឹងឥឡូវយើងសាកប្រើ command ហ្នឹង remove ដែរrm dir .v ហើយយើងដាក់ឈ្មោះមកហើយ enter វាមកនេះវាដាក់ថា fail to remove ហើយបើអាហ្នឹងយើងប្រើ comment ហ្នឹងdelete file ហ្នឹងអត់បានទេបើសិនជាយើងចង់ delete folder ដែលមាន file នៅក្នុងហ្នឹងយើងប្រើ comment មួយទៀតគឺ comment rm .rn ហើយឈ្មោះ file យើងប្រើ comment ហ្នឹងបានវាទៅ remove បានវា remove ទាំង file នៅក្នុង folder ហ្នឹងហើយវា remove folder ហ្នឹងចោលទៀតតោះមកយើង enter មកវា remove ឥឡូវយើង list វាមើលមកមិញខ្ញុំវាយ comment cover remove យើងវាយ comment rm .rv ខ្ញុំច្រឡំ rn តោះមកយើងដាក់ឈ្មោះមក enter មកគឺវា remove ឥឡូវយើង list វាមើលបាត់អស់ហើយនៅសល់តែ file យើងទេវាបាត់ folder បាត់ហើយអាហ្នឹងគឺជារបៀប remove folder ហើយនិង remove file ឥឡូវខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីរបៀបដូរឈ្មោះ file នេះ file .txt ហ្នឹងយើងចង់ដូរឈ្មោះវាយើងវាយ comment នេះមកmv ដកគ្នាមកហើយយើងវាយឈ្មោះ file យើងចាស់មក file .txt បន្តមកទៀតយើងដកគ្នាមកដាក់ឈ្មោះ folder ថ្មីដែលយើងចង់ដាក់មកដាក់sv2 ចុច6តមកដាក់
dot txt enter មកតោះមកយើង ls វាមើលមកនេះគឺវាបានដូរឈ្មោះហើយនេះកន្លែងនេះគឺវាដូរឈ្មោះពី txt file មកចេញជាឈ្មោះនេះវិញហ្នឹងហើយដោយសារតែវាជន់ឈ្មោះ file គ្នាអញ្ចឹងវាមាន load ឈ្មោះខ្ញុំមកពីមុខឥឡូវខ្ញុំដូរវាម្ដងទៀតសិនចុច6ហើយខ្ញុំដាក់ឈ្មោះថ្មីខ្ញុំដាក់តា svp បានហើយចុច txt enter មកហើយយើង list វាមើលហ្នឹងហើយយើងបានដូរឈ្មោះវានេះដូរមកហើយបន្ទាប់មកយើងទៅ check វាមើលបន្ទាប់មកយើងទៅ run file ឡើងមើលថាវាដើរអត់អ្វីដែលខ្ញុំបានសរសេរពេលយើងដាក់ nano នៅក្នុង nano ដាក់ hello នេះហ្នឹងឥឡូវយើងវាយមកហើយដាក់ឈ្មោះ folder យើងមក svp svp.txt enter មកចំខុសនេះជាមិញយើងដូរតែឈ្មោះ file ទេសម្រាប់ទិន្នន័យដែលនៅក្នុងហ្នឹងគឺវានៅដូចដើមតែទេឥឡូវយើង clear វាចោលមួយមកកុំឲ្យច្រើនពេកហើយសម្រាប់ comment មួយទៀតគឺ comment យើង check មើលម៉ាស៊ីនរបស់យើងចង់ដឹងថាវាប្រើ CPU អីហើយនឹងCPU ប្រើ RAM ប៉ុន្មានដូចយើងចូល check មើលនៅក្នុង Windows នៅក្នុងអីចឹងតែយើងកុំឲ្យបាក់ចូល check មើលយើងមាន comment សម្រាប់list វាមើលយើងវាយ ls CPU enter មកនេះវាចេញមកហើយនេះសិតតែព័ត៌មានទិន្នន័យរបស់កុំព្យូទ័ររបស់យើងគឺបើខ្ញុំប្រើ CPU នេះ4គ្រាប់វាមាន slot សម្រាប់ដាក់ហ្នឹងយើងគ្រាន់តែ list វាមើលទិន្នន័យនៅក្នុងហ្នឹង comment ហ្នឹងខ្ញុំ clear ចង់មួយសិនតោះមកខ្ញុំប្រាប់អ្នកទាំងអស់គ្នា comment មួយទៀតដូចរបៀបយើងចូលទៅ check មើលនៅក្នុង task manager អញ្ចឹងថា CPU យើង RAM យើងវា run ប៉ុន្មានភាគរយអីនៅសល់ប៉ុន្មានអញ្ចឹងយើងវាយ comment top មក enter មកនេះវាចេញមកហើយយើង list វាមើលនៅក្នុងហ្នឹងបានយើងប្រើ comment ហ្នឹងមកដោយសារតែអញ្ចឹងយើងរៀងពិបាកមើលវាញ៉ៃហើយបើយើងចង់ចេញពីកន្លែងហ្នឹងយើងចុច control C មកគឺវាចេញកន្លែងឲ្យយើងវាយ comment ផ្សេងទៀតហើយ clear ចោលសិនហើយ comment សម្រាប់មើល check មើលtask manager ហ្នឹងមួយទៀតដែលវាស្រួលមើលជាងអាមិញហ្នឹងគឺ comment Xtop ប៉ុន្តែយើងត្រូវតែ install វាសិនឥឡូវខ្ញុំ check មើលម៉ាស៊ីនខ្ញុំសិនតោះមកយើង install វាមកយើងវាយ sudo ដក clear មក apt ដក clear install Xtop ណា enter មកបន្ទាប់មកយើងវាយ password យើងមក enter មកឥឡូវយើង install Xtop នឹងហើយឥឡូវយើងវាយមក Xtop មកនេះគឺវាមានពណ៌មានអីវាស្រួលមើលជាងអាមិញសិតតែពណ៌ខ្មៅបន្ទាប់មកបើសិនជាអ្នកទាំងអស់គ្នាចង់ចាក់ចេញវិញចុច F10 នេះក៏បាន quick ហ្នឹងវា load ចេញហើយចឹងទេចុច control C ដូចមុនហ្នឹងក៏បានដែរបន្ទាប់មក comment មួយទៀតគឺ comment free
comment free នេះយើងសម្រាប់ឆែកRAM យើង space យើងថាយើងប្រើវាអស់ប៉ុន្មានហើយនៅសល់ប៉ុន្មានហើយយើងវាយ comment free ទៅទេចេះវាប្រាប់យើងវាមិនគិតជា G វាដូចជាគិតជា megabyte អញ្ចឹងហើយយើងរៀងពិបាកមើលហើយបើយើងចង់ឲ្យវាគិតជា G យើងវាយ comment free ដក X មក enter មកហ្នឹងហើយវាគិតជា G ឲ្យយើងហើយបន្ទាប់មកទៀតយើងចូល comment មួយទៀតយើងចូលឆែក disk វាមើលយើងវាយ comment ds ដក x មកនេះយើងឆែកមើលព័ត៌មានម៉ាស៊ីនរបស់យើងហ្នឹងអាហ្នឹង comment ហ្នឹងហើយ comment មួយទៀតសម្រាប់យើងឆែកមើលដូចថាយើងមានម៉ាស៊ីន2អីចឹងយើងឆែកវាចេញយើងឆែកមួយទៀតយើងវាយ ls blk enter មកហ្នឹងហើយនេះវាចេញប្រាប់យើងដែរហើយ comment មួយទៀតគឺ comment kill comment ហ្នឹងខ្ញុំគ្រាន់តែបង្ហាញអ្នកទាំងអស់គ្នាទេអាហ្នឹង comment ហ្នឹងយើងសម្រាប់ថាយើងចង់បិទ switch វាមួយណាអញ្ចឹងណាតោះមកយើងបើយើងចង់ប្រើ comment ហ្នឹងយើងចូលទៅ top មើលសិនដើម្បីមើលអា POI វានេះហើយយើងមើលមកថាយើងចង់បិទ switch វាមួយណាអញ្ចឹងហ្នឹងហើយខ្ញុំ click វាចេញមកតោះមកយើងវាយ comment ហ្នឹងមកKI ដក clear មកដក clear ហើយយើងដាក់ដក9ដក clear មួយទៀតយើងមើលអាកន្លែងនេះមិញ POI មិញហ្នឹងលេខប៉ុន្មានថាយើងចង់បិទ switch វាហ្នឹងតែអានេះខ្ញុំអត់រានទេខ្ញុំខ្លាចរានទៅវាបិទចំអីមួយទៅវា error អញ្ចឹងអាហ្នឹងខ្ញុំអត់រានទេហើយថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរ
នឹងយើងមកតវីដេអូរបស់យើងថ្ងៃហ្នឹងខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីការបង្កើត user និងការ delete user ដោយប្រើ comment នៅក្នុងYouTube server របស់យើងមុនដំបូងអ្នកទាំងអស់គ្នាចូលទៅ Winbox ហើយ check IP check អី login ចូលមក comment CMD ធម្មតានេះម្ដងមកតមកទៀតយើង check មើលឲ្យយើងនៅ user មួយណាយើងឈរនៅលើ user មួយណានេះបងខ្ញុំហើយខ្ញុំឆែកមើល version យើងប្រើ comment cat slash etc /os ដកនេះYouTube YouTube server របស់ខ្ញុំប្រើ version 24.04បន្ទាប់មកយើងបង្កើត user យើងប្រើ comment sudo user add ដក clear មកហើយឈ្មោះ user យើងចង់បង្កើតហ្នឹងដាក់ឈ្មោះ Citic ហើយយើង enter មកសម្រាប់ user ហ្នឹងដែរយើងបង្កើតវាមកបានប៉ុន្តែវាមិនអាចបង្កើតdirectory ឬក៏ folder បានទេតោះមកយើងប្រើ comment ដើម្បីឆែកវាមើលយើងវាយ comment cat /etc/pass wd enter មកនេះយើងឃើញ user ដែលបានបង្កើតបាញ់នេះឈ្មោះថា Citic ហើយលេខ1001ហ្នឹងពេល user យើងចាប់ផ្ដើមបង្កើតដំបូងលេខចាប់ផ្ដើមពីលេខ1000បន្ទាប់មកយើងបង្កើតថែមមួយទៀតមកវាចេញ1001យើងបង្កើតមួយទៀតមកចេញ1002អញ្ចឹងទៅហើយបន្ទាប់មកទៀតខ្ញុំ delete user នឹងចោលវិញយើងប្រើ comment sudo user clear ហើយឈ្មោះ user ដែលយើងចង់ delete ហ្នឹងមកបន្ទាប់មកទៀតយើងទៅ check មើលថាយើង delete វាហ្នឹងបាត់អត់យើងប្រើ comment តែមក cat /etc/pass wd នេះបាត់ហើយឈ្មោះ user Citic មិញបានលុបចេញវិញបាត់ហើយបន្ទាប់មកយើងប្រើ comment មួយទៀតដើម្បីបង្កើត user ពេញលេញមួយដែលយើងអាចបង្កើត directory ឬក៏ folder បានយើងប្រើ comment sudo ដក clear មក user add ដូចមិនដែរទេប៉ុន្តែយើងមានដក m តោះយើងដាក់ folder យើងមក enter មកហើយយើងទៅ check មើលប្រើ comment តែ cat /etc/pass wd enter មកនេះយើងបានបង្កើតហើយនេះ user មុនហ្នឹងយើងបង្កើតវាអត់ពេញលេញទេវាអាចបង្កើត directory ឬក៏ folder បានដែរប៉ុន្តែ user យើងបង្កើតលើកនេះវាមានសិទ្ធិអាចបង្កើតបានបន្ទាប់មកយើងទៅ check វាមើលថា user យើងបង្កើតហ្នឹងវាបានសម្រេចវាបានចូលទៅក្នុងlist របស់យើងអត់ដូច user ឈ្មោះខ្ញុំនេះអត់អញ្ចឹងយើងឆែកមកយើងប្រើ comment cd/home យើង enter មកតោះមកយើង ls វាមើលយើងលេខមើលមកនេះមាន user 2មានឈ្មោះខ្ញុំមួយនិង user ខ្ញុំទៅបង្កើតមិញឈ្មោះ Citic នេះមួយបន្ទាប់មកយើងដាក់ password ឲ្យ user Citic នេះយើងប្រើ comment sudo pass wd តោះមកដាក់ឈ្មោះ user មក Citic ហ្នឹង enter មកហើយយើងដាក់ password ឥឡូវបន្ទាប់ពីយើងដាក់ password ឲ្យ user Citic ហ្នឹងបានហើយឥឡូវយើងសាក login ចូល user Citic ហ្នឹងសាកមើលសិនយើងប្រើ comment su.clear ឈ្មោះ user ហ្នឹងមកហ
ហើយយើងវាយ password មកតមកយើងឆែកមើល who am I មកចង់ដឹងថាយើងនៅ user មួយណានេះគឺខ្ញុំចូលនៅក្នុង user Citrix ហ្នឹង user យើងទៅបង្កើតហ្នឹងហើយយើងដាក់ password មិនហ្នឹងយើង login បានបន្ទាប់មកយើងធ្វើការ check directory របស់វា pwd នេះវានៅក្នុង home ឥឡូវយើងតេស្តមើលឃើញថា user ហ្នឹងយើងបង្កើតបានហើយយើងប្រើបានដូច user ដើមរបស់យើងដែរឥឡូវខ្ញុំ login ចូលទៅ user ដើមរបស់ខ្ញុំវិញយើងប្រើ comment តែមកឥឡូវខ្ញុំមកប្រើ user របស់ខ្ញុំវិញហើយខ្ញុំប្រើ comment who am I ដើម្បីបញ្ជាក់ថាខ្ញុំចូលមក user ឈ្មោះខ្ញុំនឹងវិញហ្នឹងហើយបន្ទាប់មកខ្ញុំលុប user Citrix នឹងចោលវិញបន្ទាប់មកយើងប្រើ comment sudo បក clear មក user del ដក clear ឈ្មោះ user ដែលយើងចង់លុបហ្នឹង user Citrix មិនហ្នឹង enter មកបន្ទាប់មកវា load message មកប្រាប់យើងហើយបន្ទាប់មកវា load message មកប្រាប់យើងថាuser ហ្នឹងវាកំពុងតែជាប់ service នៅកូដ1521ហ្នឹងយើងអត់ទាន់ delete វាបានទេអញ្ចឹងយើងប្រើ comment មួយមកដើម្បីលុបវាបានយើងប្រើ comment sudo kill ដកលេខ9ហើយលេខកូដហ្នឹងមក15 21តែអា comment នេះអ្នកទាំងអស់គ្នាកុំយកទៅប្រើនៅលើ user របស់យើងពិតប្រាកដព្រោះតែប្រើទៅអាចនឹងវា delete អីមួយចោលទៅធ្វើឲ្យរបស់យើង error បានបន្ទាប់ពីយើង kill ហើយយើង exit វាចេញសិនមកយើង control D មកហើយចាំយើង login ចូលវាចូលទៅសាសថ្មីយើងប្រើ sh ហើយយើងវាយIP របស់យើងមកអ្នកទាំងអស់គ្នាវាយ IP របស់អ្នកទាំងអស់គ្នាទៅខ្ញុំវាយ IP របស់ខ្ញុំនេះខ្ញុំបានចូលមកវិញហើយតោះមកខ្ញុំ clear វាមួយសិនតោះមកយើងប្រើ comment ទៅ check មើល user ថាយើង kill វាមិនហ្នឹងវាបាត់អត់ចឹងតែវាអត់ទាន់បាត់ទេយើង kill ឥឡូវខ្ញុំ check មើលសិន /passwd enter មកនេះuser ហ្នឹងនៅតែទេវាអត់ទាន់បាត់ទៅណាទេអញ្ចឹងយើង delete វាយើងប្រើ comment យើងតែមក sudo user del ហើយឈ្មោះ user យើងចង់ delete ហ្នឹង enter មកវាយ password ទៅហើយបន្ទាប់មកយើង list វាមើលម្ដងទៀតទៅចង់ដឹងថា user នេះបាត់អត់ខ្ញុំប្រើ comment តែមក cat /etc/wd enter មកនេះឃើញថាបាត់ហើយuser Citrix ហ្នឹងបាន delete បាត់ហើយឥឡូវយើងបាន delete user ហ្នឹងមែនប៉ុន្តែdirectory របស់វាហ្នឹងវានៅជាប់នៅក្នុង home មួយទៀតអញ្ចឹងយើងត្រូវចូលទៅលុបវាមកតង់ទៀតខ្ញុំប្រើ comment cd /home តោះមកយើង list វាមើលនេះឃើញវានៅជាប់ user Citrix អត់ទាន់បាត់ទេតមកដើម្បីយើង remove អា user Citrix នឹងបានយើងប្រើ comment sudo ដក clear មក rm ដក clear ដក ovs ដក clear ហើយឈ្មោះ user នោះមក enter មកឥឡូវវា load
message មកឲ្យថាយើង remove directory ហ្នឹង Citrix ហ្នឹងបានហើយឥឡូវយើង list វាមើលទៅថាវាបាត់អត់នេះវាបាត់ហើយuser Citrix នេះបាត់ហើយនៅតែ user ខ្ញុំមួយហ្នឹងទេឥឡូវយើង remove user ហ្នឹងបានហើយយើងមានមួយរបៀបទៀតដើម្បីបង្កើត user យើងនឹងមាន comment មួយទៀតដើម្បីបង្កើត user បានដូចគ្នាដែរវាយ cd មួយសិនមកបន្ទាប់មកយើងប្រើ comment sudo user add ដក clear មកដក m ដក s /bin /bash ហើយឈ្មោះ user យើង enter មកបន្ទាប់មកយើងសូវាមើលមកតាមដឹងថាយើងប្រើ comment នឹងបង្កើត user នឹងបានអត់យើងវាយ comment តែមក cat /etc/passwd នេះគឺ user Citrix ណាយើងបង្កើតវាបានឥឡូវយើងបង្កើតបានហើយយើងលុបវាចោលវិញទៅយើងប្រើ comment តែមក sudo user del តែមកហើយឈ្មោះយើង user យើងចង់ delete ហ្នឹង Citrix enter មកតមកយើង check វាមើលប្រើ comment តែ cat /etc/passwd នេះ user Citrix ហ្នឹងបានលុបបាត់ទៅវិញហើយបន្ទាប់មកយើងចូលទៅកាន់directory home មើលចង់ដឹងថានៅជាប់ user Citrix យើងបង្កើតមិញនៅហ្នឹងអត់យើង delete ហ្នឹងវាបាត់ទៅអត់អញ្ចឹងយើងប្រើ comment cd/home មក cd/home enter មកហើយយើង list វាមើលនេះ user Citrix ហ្នឹងយើង delete មិញវាបាត់មែនប៉ុន្តែនៅក្នុង directory វានៅដែរទេវាអត់ទាន់បាត់ទេបន្ទាប់មកយើងចង់ remove វាយើងប្រើ comment sudo ដក clear មក rm ដក clear ដក ovs/home/ ឈ្មោះ user មិញហ្នឹង enter វាមកនេះវាលោត message មកប្រាប់ថា remove directory អញ្ចឹងមានន័យថាយើងបាន delete វាចេញហើយឥឡូវយើង list វាមើលមកថាវាបាត់នៅនេះបាត់ហើយនៅសល់តែ user ខ្ញុំមួយហ្នឹងទេ user Citrix ដែលយើងបង្កើតហ្នឹងវាត្រូវបាន remove ចេញបាត់ហើយបន្ទាប់មកទៀតយើងប្រើ comment cd ថយក្រោយមួយមកហើយនឹងមានមួយរបៀបទៀតដែលយើងបង្កើត user ងាយស្រួលយើងប្រើ comment sudo ដក clear មក add user ដក clear មកហើយដាក់ឈ្មោះមកឥឡូវខ្ញុំដាក់ឈ្មោះអីដាក់ឈ្មោះតែ Citrix Citrix 1ទៅ enter មកតមកយើងដាក់ password បន្ទាប់មកទៀតយើង set password មក enter មកបន្ទាប់មកទៀតយើងដាក់ឈ្មោះពេញរបស់យើងមកខ្ញុំដាក់ឈ្មោះខ្ញុំenter មក room number យើងមិនបាច់ដាក់ទេអានេះក៏មិនបាច់ដែរ enter រហូតមកកន្លែងនេះយើងចុច yes មកឥឡូវវាបាន confirm user មួយនឹងចូលហើយឥឡូវយើងទៅ check វាមើលទៅថាយើងបង្កើត user ហ្នឹងបានអត់យើងប្រើ comment តែមក cat /etc/passwd enter មកនេះCitrix 1មិញនេះខ្ញុំបង្កើតមិញឥឡូវយើងវាបង្កើតបានហើយវាបង្កើតបានហើយយើងឆែកវាមកឃើញហើយ full name នេះរបស់ខ្ញុំដាក់មិញហ្នឹងឥឡូវ user មិញយើងបង្កើតបានហើយ
វានេះចេញខ្ញុំ login ចូលទៅវិញសិន SA មុនហ្នឹងមិញយើងបានបង្កើត user មួយទៀតហើយឥឡូវយើងសាកទៅ check មើលវាសិនអា user យើងបង្កើតមិញហ្នឹងឈ្មោះ citic1 មិញហ្នឹង etc/passwd ហ្នឹង enter មកនេះ citic1 មិញហ្នឹងយើងបង្កើតហើយឥឡូវយើងតេស្ត login user citic1 ហ្នឹង clear មកតោះមកខ្ញុំប្រើ command su តោះមកឈ្មោះ user citic1 enter មកវាយ password មកចូលហើយឥឡូវយើងតេស្ត who am I មកនេះគឺយើងស្ថិតនៅក្នុង user citic1 ហ្នឹងមានន័យថា user មិញហ្នឹងយើងបង្កើតបានហើយក៏ login វាបានដែរហើយបន្ទាប់មកយើងវាយ pwd មើល directory របស់វាហ្នឹងហើយអញ្ចឹងមានថា user ហ្នឹងយើងបង្កើតវាបានជោគជ័យហើយយើងក៏យកវាមកប្រើបានដែរអញ្ចឹងខ្ញុំ login ចូលទៅ user របស់ខ្ញុំវិញcommand su ហើយឈ្មោះ user ធ្វើមក password ហ្នឹងហើយខ្ញុំ who am I មើលហើយខ្ញុំដូរមក user ខ្ញុំបានវិញទៅហ្នឹងហើយខ្ញុំវាយ pwd មកអញ្ចឹងខ្ញុំចូលមក user ខ្ញុំបាន login មក user ខ្ញុំវិញហើយ user នោះក៏យើងបង្កើតបានដែរយើងអាច login ចូលបានដូចគ្នា user citic1 ហ្នឹង